ួរខ្ញុំបង្ហាញជូននៅគម្រោងមហោរីបត់តយដលឹងឬក្រុមឡើងដែលមានឧបករណ៍ពលិខ្មែរពលិយាទិកានិងថនវិញ្ញាអញ្ចឹងសូមសម្រាប់ពុទ្ធអរគុណ